ពាក់ព័ន្ធទៅនឹងសេដ្ឋកិច្ចនៅក្នុងប្រទេសមីយ៉ាន់ម៉ាអានេះវិញគឺធនាគារពិភពលោកបានទម្លាក់ការព្យាករណ៍កំណើនសេដ្ឋកិច្ចនៃប្រទេសមីយ៉ាន់ម៉ាសម្រាប់ឆ្នាំ2024-2025ដោយសារតែការកើនឡើងនៃអំពើហិង្សាកង្វះកម្លាំងពលកម្មក៏ដូចជាការធ្លាក់ចុះនៃតម្លៃរូបិយវត្ថុនេះបើតាមការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters ធនាគារពិភពលោកហៅកាត់ថា WB បានឲ្យដឹងនៅថ្ងៃពុធសប្តាហ៍នេះថាកំណើនសេដ្ឋកិច្ចរបស់ប្រទេសមីយ៉ាន់ម៉ាដែលហិចហួតដោយចំនួនប្រដាប់អាវុធនឹងមានប្រហែល 1% សម្រាប់ឆ្នាំសារពើពន្ធ 2024-2025 ដោយសារការកើនឡើងអំពើហិង្សាកង្វះកម្លាំងពលកម្មនិងការធ្លាក់ចុះថ្លៃរូបិយប័ណ្ណកាន់តែបង្កការលំបាកក្នុងការធ្វើអាជីវកម្មនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters កាលពីខែធ្នូធនាគារពិភពលោកបានព្យាករណ៍ថាសេដ្ឋកិច្ចមីយ៉ាន់ម៉ានឹងកើនឡើងប្រហែល 2% ក្នុងអំឡុងពេលដូចគ្នាឆ្នាំនេះបន្ទាប់ពីបានប៉ាន់ប្រមាណថានឹងមានកំណើនផលិតផលក្នុងស្រុកសរុបចំនួន 1% ក្នុងឆ្នាំសារពើពន្ធដែលបានបញ្ចប់ក្នុងខែមីនាឆ្នាំ2024ទីភ្នាក់ងារព័ត៌មាន Reuters បានរាយការណ៍ដោយដកស្រង់របាយការណ៍មួយដែលចេញផ្សាយដោយធនាគារពិភពលោកថាការទម្លាក់ព្យាករណ៍កំណើនសេដ្ឋកិច្ចដែលបានព្យាករណ៍សម្រាប់ឆ្នាំសារពើពន្ធ 2024-2025 គឺភាគច្រើនដោយសារតែអតិផរណាខ្ពស់ជាប់លាប់នឹងកង្វះពលកម្មការពិបាកក្នុងការបដិរូបរូបិយប័ណ្ណបរទេសនិងកង្វះអគិសនីដែលទាំងអស់នេះទំនងជាមានផលប៉ះពាល់លើសកម្មភាពខ្លាំងជាងការរំពឹងទុកពីមុនប្រទេសអាស៊ីអាគ្នេយ៍ដែលមានប្រជាជនប្រហែល55លានអ្នកមួយនេះស្ថិតក្នុងភាពចលាចលផ្នែកនយោបាយនិងសេដ្ឋកិច្ចចាប់តាំងពីមានរដ្ឋប្រហារឆ្នាំ2021នៅពេលដែលយោធាបានបណ្តេញរដ្ឋាភិបាលស៊ីវិលដែលជាប់ឆ្នោតប្រឈមមុខនឹងការតស៊ូប្រដាប់អាវុធកាន់តែទូលំទូលាយប្រឆាំងនឹងការគ្រប់គ្រងរបស់ខ្លួនរបបយោធាមីយ៉ាន់ម៉ាកាលពីដើមឆ្នាំនេះបានប្រកាសពីផែនការយោធាដើម្បីបំពេញបន្ថែមកម្លាំងទាហានដែលបាត់បង់របស់ខ្លួនធនាគារពិភពលោកបានឲ្យដឹងថាសេចក្តីប្រកាសស្តីពីកាតព្វកិច្ចយោធាក្នុងខែកុម្ភៈឆ្នាំ2024បានធ្វើឲ្យមានការធ្វើចំណាក់ស្រុកទៅកាន់តំបន់ជនបទនិងក្រៅប្រទេសកាន់តែខ្លាំងដែលនាំឲ្យមានការកើនឡើងសេចក្តីរាយការណ៍អំពីកង្វះកម្លាំងពលកម្មនៅក្នុងឧស្សាហកម្មមួយចំនួនរបបយោធាក៏បានបាត់បង់សិទ្ធិចូលទៅកាន់ព្រំដែនឯកគោកសំខាន់ៗមួយចំនួនដូចជាប្រទេសចិននិងថៃផងដែរដែលនាំឲ្យមានការធ្លាក់ចុះយ៉ាងខ្លាំងនៃការធ្វើពាណិជ្ជកម្មដីគោកធនាគារពិភពលោកបានឲ្យដឹងថាដោយមិនរាប់បញ្ចូលឧស្ម័នធម្មជាតិការនាំចេញតាមព្រំដែនគោកបានធ្លាក់ចុះ 44% ការនាំចូលតាមព្រំដែនគោកបានធ្លាក់ចុះពាក់កណ្តាលដែលស្មើនឹង 71% នៃការធ្លាក់ចុះនៃការនាំចូលសរុបធនាគារពិភពលោកបានបន្តថាជារួមការនាំចេញទំនិញបានធ្លាក់ចុះ 13% ហើយការនាំចូលធ្លាក់ចុះ 20%ក្នុងរយៈពេល6ខែដល់ខែមីនាឆ្នាំ2024បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុននេះបើយោងតាមទីភ្នាក់ងារព័ត៌មាន Reuters